បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនយើងទាំងអស់គ្នាអរគុណយើងសម្រាប់ថ្ងៃទី5ខែ8នេះវិលមកជួបខ្ញុំបាទមានទៀតហើយបាទដែលតែងតែចែកជូននៅតម្រុយឆ្នោតយួនប្រចាំថ្ងៃបាទចែកជូននៅតម្រុយល្អល្អទាំងអស់គ្នាហើយយើងជួបគ្នាជារៀងរាល់ថ្ងៃហើយបងប្អូនអញ្ចឹងពុកម៉ែបងប្អូនយើងបាទសុខសប្បាយជាទេអត់មានអត់ដែលបានសួរបងយើងបាទសុខសប្បាយជាទេបងប្អូនបាទហើយសម្រាប់តម្រុយរបស់យើងគឺយើងចូលបានចំទៀតហើយបងប្អូនគឺយើងចូលបាន55ម៉ោងមួយយើងចូលម៉ោង6បាទម៉ោង4យកត្រូវតែមកចូលបានម៉ោង6ចំចំវិញបងប្អូនយើងបាទតម្រុយយើងគឺល្អល្អមែនតើបងប្អូនយើងហើយសូមបញ្ជាក់ណាបងប្អូនយើងទាំងអស់គ្នាបងប្អូនយើងអឺ page ក៏ចឹងដែរណានៅ Facebook ណាបងប្អូន admin អត់មានការបងប្រាក់បងអីនោះទេបងប្អូនយើងណាអត់មានទេគឺ admin ចេញជូននៅតម្រុយធ្វើវីដេអូនេះគឺចង់ឲ្យបងប្អូនយើងបានទស្សនាកំសាន្តជាមួយនឹង admin ទាំងអស់គ្នាហើយបងប្អូនយើងបានមើលនៅតម្រុយរបស់ admin ហើយបាទក៏បងប្អូនយើងកុំភ្លេចឲ្យមេដៃហើយបងប្អូនយើងបាទគិតថាស្រឡាញ់ចូលចិត្ត admin ក៏ដូចជាចូលចិត្តនៅការឲ្យតម្រុយ admin បាទក៏សូមចុចជាវនៅ channel របស់ admin ម្នាក់មួយផងបងប្អូនយើងបងប្អូនយើងគិតថាតម្រុយ admin មានប្រយោជន៍ណាបាទសម្រាប់វីដេអូតម្រុយ admin មានប្រយោជន៍បងប្អូនយើងចុច subscribe ណាចុចជាវបងយើងបើទូរស័ព្ទភាសាខ្មែរគឺគេថាចុចជាវដាក់រូបសញ្ញាកណ្ដឹងទាំងអស់គ្នាទុកជាការលើកទឹកចិត្តបងប្អូនយើងទាំងអស់គ្នាណាបើអញ្ចឹង admin បាក់ទឹកចិត្តឡើរវល់យ៉ាងណាក៏បាទព្យាយាមគឺព្យាយាមធ្វើតម្រុយបាទធ្វើម៉េចគឺឲ្យបានតម្រុយបងប្អូនយើងទស្សនាទាំងអស់គ្នាព្រោះអីបងប្អូនយើង admin យកអារម្មណ៍មួយហ្នឹងពេលខ្លះអត់ឃើញចឹងទៅវាពិបាកអារម្មណ៍ណាពេលខ្លះស្រួលស្រួលគួយជា admin ទៀតបងប្អូនយល់ admin យល់មានន័យថាយើងអត់បានមើលអញ្ចឹងយើងយើងរបៀបអឺនេះបងប្អូនយើងវាមិនសូវច្បាស់បងប្អូនបាទសូវច្បាស់ពេលខ្លះយើងច្បាស់នឹងយល់សពរបស់យើងហើយយើងនៅមើលរបស់គ្រូគ្រូសិនបងប្អូនយើងបាទតើមានលេខណាដែលបងប្អូនយើងពេញចិត្តអឺបងប្អូនយើងអញ្ចឹងអឺយើងចូលមកការផ្ទៀងផ្ទាត់ទាំងអស់គ្នាបងប្អូនយើងកុំភ្លេចឲ្យមានដៃម្នាក់មួយម្នាក់មួយផងហើយ admin ឲ្យថ្ងៃទី4ដែរ admin ឲ្យ759 475អឺ75 55 96 59ហើយនឹងអូ5បងប្អូនយើង admin និយាយហ្នឹងណារៀងតុនតុនអត់ admin អស់2 3កំប៉ុងហើយបងប្អូនយើងណាអស់2 3កំប៉ុងហើយអញ្ចឹងបងប្អូននេះក៏សូមអធិស្ឋានផងណាថ្ងៃនេះនិយាយយើងក៏សើចទៀតបាទតែមិនបាច់ភ័យទេបងប្អូនយើងតម្រុយគឺដឹងឲ្យចូលទៀតទេមិនបាច់ភ័យទេព្រោះតម្រុយ admin រៀបចំឲ្យតាំងពីលទ្ធផលម៉ោង6ចេញរួចយករៀបចំកាត់ចូលក្នុងបញ្ជីណាក៏ដូចជាភាគរយលេខបាទបងប្អូនយើងទាំងគ្នាអញ្ចឹងអឺយើងផ្ទៀងផ្ទាត់ជាមួយនឹងលទ្ធផលទាំងអស់គ្នាណាបានច្បាស់បាទបងប្អូនយើងស្ដាប់អត់មានឲ្យចប់ណាបាទតនីស្ដាប់ចប់ទៅបងប្អូនបាទបងប្អូននឹងទទួលបាននៅតម្រុយល្អហើយអឺបងប្អូនយើងប៉ាយើងគឺចេញ99ប៉ាហូគឺចេញ33 3 398 133អឺ BCD BD យើងគឺចេញ10ណា13 10គុណ20គុណបងប្អូនយើងប៉ូស៊ីអញ្ចឹងតម្រុយយើងគឺអត់បានចូលទេសម្រាប់ម៉ោង4តែយើងមកចូលម៉ោង6បងប្អូនយើងចូលបានម៉ោង6ម៉ោង6នោះគឺយើងចូលបាន55ប៉ D នេះបងប្អូនបាទហើយយើងអូ5ទៀតអូ5បាន51ទៀតណាអូ5ខ្ទង់បានដូចចូលបាន2ខ្ទង់យើងចូលបាន2គ្រាប់បងប្អូនយើងជាតិដែរហ្នឹងណាបាទអញ្ចឹងគឺតម្រុយរបស់យើងគឺនៅតែទទួលបាននៅការចូលជាប្រចាំថ្ងៃតែម្ដងបងប្អូនយើងបាទគឺថ្ងៃខ្លះចូលតិចថ្ងៃខ្លះក៏ចូលច្រើនថ្ងៃខ្លះចូលម៉ោង4ថ្ងៃខ្លះក៏ចូលម៉ោង6បងប្អូនយើងថ្ងៃខ្លះទៀតចូលទាំង4ចូលទាំងម៉ោង4ចូលទាំងម៉ោង6អញ្ចឹងបងប្អូនយើងទាំងគ្នាបើសិនជាម៉ោង4អត់ចេញបាទពុកម៉ែបងប្អូនយើងទាំងគ្នាកុំភ្លេចតាមទៅដល់ម៉ោង6ណាបងប្អូនយើងចង់តាមក៏តាមទៅចង់អត់ក៏អត់ទៅបងប្អូនយើងនេះវាជាអឺចិត្តរបស់បងប្អូនយើងណា admin មានកាត់ខំបងប្អូនទេដោយសារបាទពេលខ្លះបើសិនជាយើងអត់តាមក៏ល្អដែរបាទពេលខ្លះវាអត់ចេញដែរបងប្អូនយើងហ្នឹងហើយពេលខ្លះយើងអត់តាមវាសំណាងដែរ គឺមានហេងមានសយបងប្អូនយើងទាំងគ្នាណា admin បញ្យល់ឲ្យបងប្អូនយើងបានយល់ហើយបងប្អូនយើងបាទបើគិតគិតថា admin សយជាស្រ័យមុននេះណាបាទស្អកខបាទបើគិតថាតម្រុយ admin បាទអត់មានប្រយោជន៍អីទេបងប្អូនយើងអាចបាទយើងកុំយកទៅលេងអីបងប្អូនយើងបាទនិយាយមែនណាបងប្អូនយើងព្រោះអី admin គឺអត់ចង់ឲ្យបងប្អូនយើងបាទខុសហើយគួយជា admin ណាខុសហើយគួយជា admin ណាអាចត្រូវគ្របឲ្យចាក់លេខនេះចេញលេខនោះចាបងប្អូនយើងទាំងអស់គ្នាបាទចឹងក៏សូមអធិស្ឋានឲ្យនិយាយបានច្បាស់ហើយបងប្អូនយើងទាំងគ្នាឥឡូវនេះយើងចូលមកកាន់នៅតម្រុយថ្ងៃថ្មីសម្រាប់ថ្ងៃទី5ទាំងអស់គ្នាពុកម៉ែបងប្អូនយើងទាំងអស់គ្នាសម្រាប់ពីលេខពីលេខរបស់យើងគឺមាន admin ដកយកខ្ទង់30 34បងប្អូនយើងគឺ34 34 34 34ណាថ្ងៃនេះយក32ខ្ទង់តែម្ដងហើយនឹង21លេខនេះភាគរយល្អបងប្អូនបាទ2191ណា2191គេយក91ទៀតពីលេខនេះគឺលេខល្អបងប្អូនសម្រាប់តម្រុយថ្ងៃទី5ហើយមួយទៀតលេខធំលេខធំរបស់យើងគឺមាន356ហើយនិង9 16 356ហើយនិង9 16សម្រាប់លេខធំក៏លេខធំសម្រាប់ខ្ទង់អូបងប្អូនយី admin អស់2 3កំប៉ុងនិយាយទៅមុខទៅក្រោយទៅក្រោយទៅមុខចឹងបាទតើមានអូសាបងប្អូនយើងក៏ប្រកែប្រកាន់អូសាបងប្អូនយើងតាក់គ្នាហើយតម្រុយគឺមានតែប៉ុណ្្នឹងឯងសម្រាប់ថ្ងៃទី5បងប្អូនយើងពេញចិត្តនៅតម្រុយ admin ក៏ភ្លេចបាទចុចជាងនៅ channel របស់ admin ផងហើយបើសិនជា admin បាទនិយាយទៅមានពាក្យពេចន៍ខុសឆ្គងបងប្អូនយើងសូមបងប្អូនយើងក៏ប្រកែប្រកាន់ admin បងប្អូនយើងបាទ admin និយាយទៅគឺក្រំមានបំណងតែមួយគត់គឺចង់ឲ្យបងប្អូនយើងបាទមានអារម្មណ៍ថាសប្បាយចិត្តពេលដែលបានជួបបងប្អូនជួប admin អញ្ចឹងណាបងប្អូនយើងទាំងអស់គ្នាបាទណែតោះបងប្អូនធីបេសគួនមានប៉ុណ្្នឹងទេបាទអរគុណច្រើនទាំងអស់គ្នាជួបពរឲ្យនៅថ្ងៃទី5ទាំងអស់គ្នាទៀតណាអរគុណជម្រាបលា។